្រូញាណសរណោព្រះអង្គគ្រូច័ន្ទតេធម្មច័ន្ទតេជោតោព្រះអង្គគ្រូធម្មសេនាបញ្ញាមនីញាណហើយនឹងធ្វើសេចក្តីរាប់អានចំពោះលោកចាស់តាអនុចិត្តបុត្រអនុចិត្តបុត្រហើយសូមញាតិញោមទាំងអស់គ្នាឲ្យបានពោហើយសូមតាំងចិត្តសមាទាននិច្ចសិលទាំងអស់គ្នាហើយម្ចាស់គេហដ្ឋានសប្បាយចិត្តឯងបានប្រសងមកនឹងពពចតនាមានតាំងពីថ្ងៃទៅទៀតញោមបងបងប្រុសបងស្រីឥឡូវបន់នឹងជាប់ហើយជាផ្សេងខ្ញុំធុចហ្នឹងហើយអញ្ចឹងគឺបនកាត់ឡើងដោយគ្មានពីណាណែនាំទេអសង្ខារិកៈអញ្ចឹងកំឡាំងខ្លាំងហើយសូមតាំងចិត្តសមាទាននិច្ចសិលគ្រប់គ្នាសិលនេះមានគុណជាតិធ្វើឲ្យចិត្តត្រជាក់បាននៅក្នុងពុទ្ធសាសនាហ្នឹងសិលនឹងប្រែបានច្រើនយ៉ាងប្រែថាប្រកដីក៏បានប្រែថាត្រជាក់ក៏បានប្រែថាក្បាលក៏បានតាមនៃព្រះនៅក្នុងគម្ពីរសុត្តមៈអញ្ចឹងនៅក្នុងថ្ងៃនេះសូមញោមទាំងអស់គ្នាបានតាំងចិត្តសម្អាតកាយវាចាតាមរយៈការសមាទាននិច្ចសិលឲ្យបានគ្រប់គ្រប់គ្នាអ្នកមោតាសាភគិវៈតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភគិវៈតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភគិវៈតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធំសរណំកច្ឆាមិពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទុតិយំពេពុទ្ធំសរណំកច្ឆាមិទុតិយំពេធម្មំសរណំកច្ឆាមិទុតិយំពេធម្មំសរណំកច្ឆាមិទុតិយំពេសង្ឃំសរណំកច្ឆាមិទុតិយំពេសង្ឃំសរណំកច្ឆាមិតតិយំពេពុទ្ធំសរណំកច្ឆាមិតតេយំពេធម្មំសរណំកច្ឆាមិតតេយំពេធម្មំសរណំកច្ឆាមិតតេយំពេសង្ឃំសរណំកច្ឆាមិតតេយំពេសង្ឃំសរណំកច្ឆាមិតេសរណគហណំបរិបណ្ណំ
បាណាតិបាតាវេរមណីសិកហាបតិងសមាទិយាមិអតិនីទានីវេរមណីសិកហាបតិងសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិកហាបតិងសមាទិយាមិឧសាវាទាវេរមណីសិកហាបតិងសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិកហាបតិងសមាទិយាមិឥមានិបញ្ចសិក្ខាបទានិសាធុកង្កត្វាអបមាទេនិច្ចកលំសម្មារក្ខេតាពាំងសីលេនសកតំយន្តេសីលេនភោគសម្បទាសីលេននិពុតំយន្តេតស្មាសីលំវិសោធយេព្រះករុណាសូមដល់នៃព្រះពុណ្យព្រះធម៌ព្រះសង្ឃ
យជាទីពឹងទីរលៃជាគម្របបីដល់ផែនខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំដល់ព្រះសម្មាសម្ពុទ្ធទាំង28ព្រះអង្គផង12,000ព្រះសែងព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំដល់ព្រះសម្មាសម្ពុទ្ធទាំង55ព្រះអង្គផង24,000ព្រះអង្គផង10,000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំដល់ព្រះសម្មាសម្ពុទ្ធទាំង109ព្រះអង្គផង48,000ព្រះអង្គផង20,000ព្រះអង្គផងដោយត្បូងរបស់ខ្ញុំព្រះករុណាខ្ញុំព្រះករុណាសូមប្រាថ្នាបង្គំនៃព្រះធម៌ផងនៃព្រះសង្ឃផងរបស់ព្រះសម្មាសម្ពុទ្ធទាំងឡាយនោះដោយគោរពដោយអនុភាពនៃកិរិយានាមិកការថ្វាយបង្គំសូមឲ្យកម្ចាត់បង្គំនៃអបត្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកជលឲ្យវិនាទ័យកំបីមានសេចក្តីគូទេវីមនុស្សសាជាមង្គលានិអាចិនទយងអាកង្ខមេនសថានាងព្រោះឯមង្គលមតតែមង្គលទេវតានិមនុស្សទាំងឡាយជាច្រើនប្រាថ្នានៃសិរីសួស្តីបានកើតរំឯងមង្គលទាំងឡាយសូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាប់នៃមង្គលឧត្តមព្រះដ៏មានព្រះភិទ្រង់ត្រាស់សម្ដែងតពាទេវតានោះដោយពុទ្ធភាសាទាគាថាយ៉ាងនេះថាសេវនាជាពលាននាងបណ្ឌិតាណៃជាសេវនាពុជាជាពុជនិយានណៃឯតមង្គលមតមង្គលិយាមិនសៃគប់ណៃបុគ្គលពាទាំងឡាយមួយកិរិយាសៃគប់ណៃបុគ្គលជាបណ្ឌិតទាំងឡាយមួយកិរិយាពុជាដល់បុគ្គលដែលគួរពុជាទាំងឡាយមួយទាំង3នេះជាមង្គលដ៏អត់ដើមបរិរូបតិសវិសាជាពពេចកតបញ្ញតាអតិសម្មាបណ្ឌិតិចឯតមង្គលមតមង្គលិយាហើយក្នុងប្រទេសដ៏សម្បូរមួយភាវៈនៃបុគ្គលបានធ្វើបន្តកាយក្នុងការមុនមួយកិរិយាតាមកាយខ្លួនដោយប្របីមួយទាំង3នេះជាមង្គលដ៏អត់តាមពីឫសែងចែងជាសែបែងជាវិន័យយោជាសសាកេតាសភាសេតាជាយាវាចាអេតំមង្គលមតមង្គលភាវៈនៃបុគ្គលបានស្ដាប់បានរៀនហើយដោយច្រើនមួយសិលសាគឺសេចក្តីជ្រាលជ្រៅក្នុងអត្ថកម្មរបស់នឹងព្រះអង្គមួយវិន័យដែលបុគ្គលសិក្សាដោយប្របីមួយវាចាដែលបុគ្គលពោត្រាំត្រៃមួយទាំង4នេះជាមង្គលដ៏អត់តាមមេត្តាបេតោបថានិងបន្ទិរាសតង្កោអនេកលាចកម្មន្តេឯតមង្គលមតមង្គលិយាបំរើនៃមេត្តាមួយកិរិយាបំរើនៃបីដែលមួយសេចក្តីសង្រោះដល់បុត្រនិងបរិយាមួយកាងារទាំងឡាយដែលមិនច្របល់ច្របល់មួយទាំង4នេះជាមង្គលដ៏អត់តាមទាននៃចតមចរិយាជាញាតិកានៃចសង្ឃោអនវេជានិកម្មានិឯតមង្គលមតមង្គលិយាបរិជាទានមួយកិរិយាប្រព្រឹត្តនៃធម៌មួយសេចក្តីសង្រោះដល់ញាតិទាំងឡាយមួយកាងារទាំងឡាយដែលមានតោមួយទាំង4នេះជាមង្គលដ៏អត់តាមអរតីវិរតីបាបាមិចបាណចសញ្ញមោអបមាទុចតមេសេតមង្គលមតមង្គលិយាមន្ត្រីអរក្នុងបាបមង្គលិយាវាចាបាមួយសេចក្តីសុរោចាកិរិយាបាបមិនទឹកស្រវឹងមួយសេចក្តីមិនប្រមាក្នុងទោស
ទាំងបីនេះជាមើងគល់ដល់អត្តមគិរវជនិវាតាចសន្តតេចកតេញតាកលេនធម្មសវនាងអេធម្មកលមតមេសិក្រៃគោរចពរបពរដៃគួគោរពុយកិរិយាប្រព្រឹត្តបន្ទាបឯខ្លួនពើសិក្រៃត្រេកអចពររបស់ដៃមានមួយភាវៈដៃបកលអ្នកដឹងនៃអបការៈដៃនិតតៃធ្វើឲ្យតាំងខ្លួនមួយកិរិយាស្ដាប់នៃធัวតាមការមួយទី5នេះជាមង្គលដល់អត្តមខន្តិចសោវិជ្ជាសតាសមណានណៃជាទេសនាងកាលេនធម្មសាកេជាអេធម្មកលមតមេសិក្រៃអត្តនមួយភាវៈនៃបុគ្គលដៃគេប្រដៃបានដៃគេមួយកិរិយាបានឃើញបានជួបនៃសមណៈទាំងឡាយមួយធម្មសាកេជាគេកិរិយាសន្តានេទៅវិញទៅមកនៃធัวតាមការមួយទី4នេះជាមង្គលដល់អត្តមតបាជាប្រមចរិយាចរិយាសច្ចានិទេសនាងនិព្វានសច្ចកិរិយាចេតាមង្គលមតមសិក្រៃជាយាមដាត់ណៃបាបទោមួយកិរិយាប្រព្រឹត្តណៃធัวដល់ប្រសើរកិរិយាឃើញណៃអរិយសច្ចទាំងឡាយមួយកិរិយាធ្វើឲ្យជាច្បាស់ណៃប្រណិព្វានមួយទី4នេះជាមង្គលដល់អត្តមពតិសលកតាមេចេតាយសនកាបតិអសកវិជាខេមងឯតមងកលមតតែចិត្តនៃបុគ្គលឯណែដែលលោកធัวទាំងឡាយពត្រៃឲ្យមិនបញ្ញាញោមមួយមានសេចក្តីសោកមួយមានទលីគិរិយាកតៃប្រែឲ្យមួយជាចិនសែនមួយទាំង4នេះជាមង្គលដល់អត្តមេតតិសានកាត់បានសម្បត្តិមបរាជិតាសម្បត្តិសតថង្កេចន្ទតានតេសំមងកលមតមន្តេទេវតានិមនុទាំងឡាយធ្វើឲ្យមង្គលទាំងឡាយប្រកាសដូច្នេះឲ្យជាមិនចែកចែងក្នុងទីទេពួនតែបាននៃសិរីសួស្តីក្នុងទីទេពួនមនេទេវតាអ្នកជាប់ប្រកាន់ជាថាមង្គលទាំង38ប្រកាមានកិរិយាមិនសែគប់នៃបុព្វាពាជាធម្មនុរបស់ទេវតាមនុទាំងបាននោជាមង្គលដល់អត្តពិបត្តិសាភិមង្គលៀងមង្គលទេពួនជុលមានអានទាំងរាខន្ធសពទេវតាសូមទេវតាទាំងអស់បៃរសាណៃអ្នកសាពុទ្ធានុភាវេអ្នកដែលអានុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសព្វធម្មាធម្មាវេអ្នកដែលអានុភាពនៃព្រះធម៌ទេពួងសព្វសង្ឃានុភាវេអ្នកដែលអានុភាពនៃព្រះសង្ឃទេពួងសទាសាថៃភវន្តទាំងឡាយចូលមានដល់អ្នកឲ្យបានសព្វកែសព្វេលីព្រោះបងប្រុសកាត់មុនកលឹកខ្លាខ្លាំងមុនដូចមុនហើយយើងណាដល់ហើយខ្លាំងគេចំថាលោកគ្រូគុណចាស់ថាពិ
នអឺមែនទេដល់គ្រប់អង្គហ្នឹងប្រទេសនាព្រះធម្មាយើងខ្ញុំគ្រប់រូបបាជួបជុំគ្នាប្រងចាំស្ដាប់ព្រះធបំភ្លឺផ្លូវសត្វដើរទៅផុតទុកឆាប់កាកាចាំងឈឺស្លាប់ត្រូវប្រញាប់ឆ្លងភពបីលោកម្ចាស់មានកាំងរណាព្រះទេសនាធម៌វិន័យត្រូវតាមបីដង់បីព្រះចិនស្រីមានពុទ្ធេកាហេតុនេះសូមបរិស័ទប្រងប្រយ័ត្នស្ដាំទេសនាស្ងប់ស្ងៀមកុំចរចាកើតបញ្ញាពីការស្ដាប់សូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាលេងល្អឡងវិញឯងលេងលេងធម្មជាតិអត់បាច់អីយងឯងដាក់អំភ្លីវាគេអេកូអីថែមទៀតទៅវាបាត់អាធម្មជាតិណាអានេះសំឡេងនឹងស្រង់ហ្មងអរិជនលសូមក្រាបថ្វាយអង្គមព្រះធិរៈគ្រប់ព្រះអង្គហើយសូមមស្ការគុណចាស់ផងអនុជាតបុត្ររានពួរញាតិញោមប្រុសស្រីគ្រប់គ្នាច្រើនគ្រួសារណាញោមនេះ5គ្រួសារណានៅតែមេណាស់ហើយមកភីត្រីអរិយរាយតែថ្លាបានឃើញញោមទាំងអស់គ្នាមានសទ្ធាហើយដោយញោមថាហ្នឹងគឺញោមថាម៉េចថាជោគអាត្មាដូច
អាត្មាអត់អើពើមួយញោមនោះយកប្រុសគាត់ហើយហើយដែរតែខំមើលចង់ងប់នឹងហើយដល់ពេលអាត្មាដូចហាក់ធ្វើមិនស្គាល់ហើយដល់អាត្មាមានតែស្គាល់ឯណាណាដល់ហើយដល់ញោមណាញោមណីខ្លះណែហើយគាត់ក្នុងចិត្តចាត់ទុកដូចជាបងជាប្អូនស្និទ្ធស្នាលអីចឹងណាញោមអាត្មាកាន់លឺពាក្យហ្នឹងសប្បាយចិត្តហើយវាអាយុវាចិត្តអាយុវែងមកដល់អាត្មាហ្នឹងហើយហើយហ្នឹងក៏ជូនបុណ្យលោកលោកទៅដឹងដូចជាអង្គចិត្តណែខ្ញុំខ្លាចអញ្ចឹងតើខ្ញុំខ្លាចគាត់និយាយអញ្ចឹងណាខ្ញុំហើយគឺថាឫគុណស្គាល់កណាទេហើយយើងវាក់អើហ្នឹងហើយហើយអាត្មាតើខ្ញុំជួបគ្នាណាគាត់ថាកណាជួបឫគុណក្នុងមុងអាស្វាផៃទៀតហ៎អីមិនទៅទៅជួក្រុមមកអាស្វានៅណែតែប្រើមុងប្រើអីផងអាកន្លែងគាត់ប្រើមុងអញ្ចឹងទៅគាត់ថាសម្រានហ្នឹងហើយអាពេលអញ្ចឹងទៅគាត់ថាជួបឫគុណរាល់យប់ក្នុងមុងចង់ភ័យដែរអារាល់យប់ទៀតណងឯងបើតែមានអញ្ចឹងដែរណាចាមានមានលបអញ្ចឹងហើយពិតណាកណាមិនចេះប្រឌិតទេអត់មានប្រឌិតអីមកដំណាលអីបើវាវាពេលខ្លះប៉ុន្តែចៃដន់អីញោមដែលនិយាយនោះគាត់ជាជីដូនជាអីហើយហ្នឹងប៉ុន្តែគាត់និយាយរឿងពិតណារឿងពិតអញ្ចឹងមែនប៉ុន្តែយើងវាចេះឆ្ងល់ដែរណាហ្នឹងហើយជួបតែញោមជួបក្នុងអីក្នុងផ្ទះសំបែងធម្មតាទេណាណាមានអត់ចិត្តឲ្យថាមួយដូចយើងទៅឆ្លាញ់ពីទៅដល់ពីឆ្លាញ់ទៅមកវាធ្វើដូចហ៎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 ហ
ធ្វើហីលោកដែរស្គាល់ដែរពីយើងច្បាស់ក្នុងចិត្តអូហ្នឹងហើយហើយអត់អន់ចិត្តអីទេអត់ទេខ្ញុំនិយាយក្នុងចិត្តដែលយើងស្រឡាញ់ពីចឹងណាយើងពិបាកនឹងចោលព្រៀងព្រៀងដូចមិនការសុខសាន្តតអត់សំដំណងអញ្ចឹងបងអញ្ចឹងធ្លក់បងហើយបាទដែរពេលខ្លះណារស់រាយជាព្រះអង្គទេបងខ្ញុំទៅសាច់ទេមករៀនឡើងបាញ់ញើជួមួយនៅរតនបាទមួមនុស្សតាមមើលខ្ញុំបណ្ដាមើលតចុះហ្នឹងតាមមើលរាប់ម៉ោងវិញហ្នឹងអូនិយាយមាននិស័យបាទនិយាយមាននិស័យខ្ញុំនិយាយខ្ញុំនិយាយមួយបងខ្ញុំកណ្ដាលតែហ្នឹងគឺថាមុខមាត់គេនោះផងទីខ្មែរហើយនឹងឃើញលោកចៅមួយស្រឡាញ់ណាស់ទៅមកអីបាទទេចិត្តនឹងការនោះលោកមួនមកស៊ីដនីការនៅជាលោកណាហើយមានចិត្តមួយមួនមកនឹងអញ្ចឹងពេលយប់ក៏បានប្រហែលម៉ោងអញ្ចឹងទៅដល់ពេលចប់ទៅមានចិត្តមួយថាពេលយាយធ្វើប៊ឺស្ដេគាត់
មុនលោកមកទៀតស្រាប់តែចាយដល់ថ្ងៃមួយពុកមកបើកឡានលោកថាលោកដាក់សាក់ហើយថាអូយាយខកបំណងហើយមិនមែនរឿងអីប៉ុន្តែបានមកនឹងដែរម្ដងដែរណាតែប៉ុណ្ណឹងទេគុណបានប៉ុណ្ណឹងនេះហ្នឹងហើយប៉ុណ្ណឹងទេគុណខ្ញុំកណាចេះតែមានការតូចចិត្តណានៅពេលដែលយល់ព្រះធម៌អ្វីអ្វីមិនមែនត្រូវតែតាំងចិត្តអញ្ចឹងទេព្រមទទួលហេតុដែលយើងកើតមានមកទទួលនៅផលអ្វីដែលយើងត្រូវទទួលមិនអាចចង់បានអញ្ចេះមួយចុះពីរតាមចិត្តបានទេអញ្ចឹងទៅខ្ញុំកណាព្រមទាំងអស់សូមបីទៅធ្វើការដោយដបងគេស្ដីថាយើងតែងតែតូចចិត្តណាឫគុណដល់ពេលយើងព្រមថាអូមិនត្រូវខឹងទេគេនៅស្រឡាញ់យើងបានគេថាគេស្ដីចេះគិតថាធ្វើល្អហើយមិនក៏គេមិនទទួលក៏ប៉ិតមិនមែនទេខ្ញុំកណាស្ដាប់តន់ត្រង់មួយថាលោកគ្រូសានសជាសំដែងសັດមន់រវាងស្រូវនិងមាសវាយកស្រូវវាមិនយកទេមាសពូអត់មានប្រយោជន៍តែមនុស្សស្គាល់ប្រយោជន៍បានដឹងថាមាសមានតម្លៃប៉ុណ្ណាអញ្ចឹងរាល់ការដែលយើងធ្វើល្អឬអាក្រក់ទទួលបានឬមិនបានយើងព្រមទទួលទៅតាមហ្នឹងថាមកពីគេមិនស្គាល់ថាអ្វីមានតម្លៃជាងអ្វីចាធ្វើខ្ញុំកណាយល់ច្បាស់អរគុណណាបានជួបបានមកភ្ជាប់សេចក្តីនឹងតែម្ដងទៅមែនតើទៅពធរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺជួយយើងគ្រប់គ្នាព្រោះហើយបំណងនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គគឺដើម្បីប្រកាសសម្ដែងនូវពធឲ្យសត្វលោកទាំងអស់ហ្នឹងបានយល់ពីដំណើរពិតនៃជីវិតអញ្ចឹងណាហើយស្វែងរកនូវសេចក្តីសុខឲ្យខ្លួនឯងហ្នឹងឯងអញ្ចឹងពធមែនតើมันមានអ្វីដតីក្រៅពីជីវិតរស់នៅប្រចាំថ្ងៃរបស់យើងទេញាតិញោមខ្លះដែលមិនទាន់ចូលទៅគៀកកិតនឹងពុទ្ធសាសនាអញ្ចឹងបានស្ដាប់ពធអីអញ្ចឹងចាត់ទុកពធឬពុទ្ធសាសនាហាក់បីដូចជានៅឆ្ងាយពីជីវិតរបស់ខ្លួនឯងអញ្ចឹងណាហ្នឹងហើយហើយដល់ពេលមានពិធីអីឧទាហរណ៍ដូចថ្ងៃនេះអីអញ្ចឹងទៅសូត្រធម៌ហើយលោកសូត្រមន្តអីអញ្ចឹងទៅឃើញអាវិធីហ្នឹងដដែលទៅពេលខ្លះគិតទៅថាពុទ្ធសាសនាមានត្រឹមប៉ុណ្ណឹងត្រូវចេះធម៌នមស្ការអីប្រសងសូត្រមន្តសូត្រអីអញ្ចឹងណាញោមមែនតើទៅនេះគ្រាន់តែជាកិច្ចពិធីណាញោមកិច្ចពិធីតែដោយគុណចាស់លោកមិញគ្រប់ព្រះអង្គនឹងលោកចម្រើនព្រះបរិទ្ធហើយមានប្រែទៀតអញ្ចឹងញោមបានស្ដាប់ប្រែបានមិញហ្នឹងមានបល័យផងមានប្រែផងលោកស្វាជ័យពីអីមិញមង្គល38ណាមង្គល38ហ្នឹងជាក្លឹបសាសម្រាប់ជីវិតយើងទាំងអស់គ្នាតែម្ដងដោយចាប់ផ្ដើមពីការមិនសេពគប់នៅបុគ្គល២ជាមង្គលដល់10អញ្ចឹងណាណាអញ្ចឹងការសេពគប់ជាមួយនឹងសប្បុរសនឹងបណ្ឌិតជាមង្គលអញ្ចឹងយើងគ្រប់គ្នាចង់បានសេរីសុខស្ដីមង្គលណាញោមហ្នឹងហើយយើងមិនមែនថាដើម្បីបានសេរីសុខស្ដីមង្គលហើយគិតតែរឿងបន់ស្រន់អង្វរបួងសួងអីទេគឺទាល់តែមានជាសកម្មភាពធ្វើដោយខ្លួនឯងអញ្ចឹងណាញោម
ចឹងការដែលយើងយល់ជាសមាធិដោយញោមមានប្រសាសន៍មិនចឹងនឹងជាចំណុចមួយដែលយើងបានចូលទៅខ្លឹមសារនៃពុទ្ធសាសនាពិតប្រាកដហើយណាញោមខ្លឹមសារពិតប្រាកដគឺខ្លឹមសារពុទ្ធសាសនាពិតប្រាកដគឺយកព្រះធម៌ហ្នឹងមកបដិបត្តិអនុវត្តឲ្យបានសេចក្តីសុខខ្លួនឯងហ្នឹងឯងណាញោមព្រះពុទ្ធជាគ្រូជាគ្រូពេទ្យព្រះពុទ្ធណាប្រៀបដូចជាគ្រូពេទ្យព្រះធម៌ហ្នឹងគឺជាអសត់ថ្នាំហ្នឹងហើយហើយណាព្យាបាលហើយដល់ពេលយើងទាំងអស់គ្នាជាអីយោមានពេទ្យហើយមានថ្នាំហើយណាយើងទាំងអស់គ្នាជាអ្នកឈឺឈឺណាតែឈឺវាតើតើមានអីយោមានហ្នឹងមានពេទ្យមានថ្នាំហើយប៉ុន្តែដែលហៅថាឈឺវាតើតើមានរោគណាមានរោគណាមានជំងឺដង្កាត់ណាណាបានវាឈឺហ្នឹងអញ្ចឹងយើងត្រូវដឹងថាអ្វីទៅជារោគក្នុងជីវិតរបស់យើងរាល់ថ្ងៃនេះណាបើយើងឈឺកាយយើងទៅដៃនោះនៅពេទ្យទៅប្រឹក្សាមួយពេទ្យទៅឈឺក្បាលដឹងថាឈឺក្បាលដាក់ថ្នាំអីអញ្ចឹងត្រូវណាញោមឈឺពោះឈឺអីដាក់ថ្នាំត្រូវចិត្តដល់ពេលយើងកើតទុក្ខសោកចិត្តឈឺផ្សាអានឹងទៅរោគពេទ្យឯណាទៅបន្តែគេមានពេទ្យដែលពេទ្យខាងផ្នែកចិត្តសាស្ត្រ psychology ស្អីចឹងណាហើយរងៃអ្នកខាង psychology អីហ្នឹងគេបានសិក្សាពធัวទៅគេឲ្យតម្លៃពធัวរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងខ្លាំងមែនទែនគេថាជាវិធីសាស្ត្រធ្វើយ៉ាងណាឲ្យអ្នកជំងឺហ្នឹងឆាប់ជាសះស្បើយឲ្យមានលំនឹងផ្លូវចិត្តមានប្រសិទ្ធភាពចឹងណាព្រោះអាត្មាបានអានឃើញអ្នកសំបីសាសនាដតីផ្សេងប៉ុន្តែគេសិក្សាអំពីពុទ្ធសាសនាទៅគឺគេឲ្យតម្លៃមែនទែនរហូតដល់នៅសហរដ្ឋអាមេរិកនៅខាងលោកខាងលិចអីគេមានកម្មវិធីសមាធិញោមតាមសាលាតាមអីចឹងដើម្បីធ្វើយ៉ាងម៉េចឲ្យផ្លូវចិត្តរបស់ក្មេងៗយុវជនអីហ្នឹងគឺបានទទួលនៅការអប់រំចិត្តណាហើយថ្ងៃមុនអាត្មាជួបមួយជនជាតិអាមេរិកម្នាក់គាត់បានរៀនពីក្រុមអ្នកស្រាវជ្រាវបែបវិទ្យាសាស្ត្រយកពធัวរបស់ព្រះសម្មាសម្ពុទ្ធនឹងទៅបប្រតិបត្តិតាមសហគមន៍អីទទួលបានផលគាត់ចង់យកវិធីសាស្ត្រនឹងធ្វើផ្សេងតាមប្រទេសផ្សេងៗទៀតដល់ពេលអញ្ចឹងទៅអ្នកដែលគេបង្កើតអា mechanism វិធីសាស្ត្រដើម្បីយកទៅអប់រំតាមពុទ្ធឱវាទហ្នឹងគេអត់សុខចិត្តគេអត់សុខចិត្តចង់និយាយថាគេខំសះស្បើយរោគបានមកពីពុទ្ធសាសនាហើយញោមម្នាក់ហ្នឹងដែលមកជួបអាត្មាហ្នឹងគាត់ចង់ធ្វើទៅតាមទីកន្លែងផ្សេងៗទៀតគេអត់សុខចិត្តណាគាត់មកសួរថាយីវិធីសាស្ត្រដល់អវិធីសាស្ត្រដល់អអញ្ចឹងហេតុអីក៏អ្នកដែលរោគឃើញហ្នឹងគេមិនគេណាគេកំណាញ់គេកំណាញ់ហេតុអីក៏មកសួរអាត្មាអញ្ចឹងតាមហ្នឹងហើយបានថ្មថាអាហ្នឹងដោយសារគេយល់អត់ទាន់ដល់អំពីកម្រិតនៃពុទ្ធសាសនាមែនទែនណាហើយមកចូលអំពងបងសន្តានាបងសន្តានាធោះអ
តាបាទឡៅចេះមកថ្វាយអង្គមលោកហើយនៅស្ងៀមបងសន្តានធម៌មិននិយាយពីគុណតម្លៃពុទ្ធសាសនាជួយមនុស្សយើងណាជួយមនុស្សយើងឲ្យបានសុខបានចម្រើនហើយឲ្យបានសុខនឹងមែនទែនទៅគឺសុខក្នុងជីវិតប្រចាំថ្ងៃតែម្ដងព្រោះពេលខ្លះដោយញាតិញោមឬថាយុវជនចំនួនក្រោយអីនេះគេគិតថាពុទ្ធសាសនាពេលខ្លះណាហាក់បីដូចជាថាចង់បានសុខនោះគឺជាតិក្រោយទៅទៀតខនធើបុនខនធើបុនទៅអាចទៅគិតបច្ចុប្បន្នហ្នឹងខនធើបុនបានកាត់ទេវតាឬថាឥឡូវជាតិនេះក្រខនធើបុនជាតិក្រោយមានវាគិតហាក់បីដូចថាខនធើបុនហ្នឹងដើម្បីជាតិមុខទៅទៀតណាប៉ុន្តែពុទ្ធសាសនាក៏មិនបដិសេធជាតិមុខដែរតែរឿងដែលសំខាន់បំផុតគឺអារៀនរស់ក្នុងជីវិតប្រចាំថ្ងៃបច្ចុប្បន្នតែម្ដង live in the present moment ណាណាអានឹងនឹងជាវិធីសាស្ត្រល្អបំផុតអាត្មាបន្តសាច់រឿងតិចមិនតកតងនឹងសាច់រឿងដែលគេមកជួបអាត្មាអញ្ចឹងណាហើយសាឡើងវិញបន្តិចថាមិនតកតងទៅនឹងគេយកវិធីសាស្ត្រពុទ្ធសាសនាយើងទៅអប់រំតាមសាលាតាមសហគមន៍ទៅអ្នកដែលមានបញ្ហាផ្លូវចិត្តអ្នកដែលមិនសូវសប្បាយចិត្តឬមានរីថា mental illness mental problem អញ្ចឹងណាតកតងនឹងផ្លូវចិត្តហ្នឹងដល់ដាក់វិធីសាស្ត្រពុទ្ធសាសនាទៅវាបានផលទៅគេរៀបជា course online ជារូបមន្តអញ្ចឹងទៅហើយដល់មានអ្នកផ្សេងទៀតដែលគេពេញចិត្តដែរគេយកវិធីសាស្ត្រនឹងទៅដាក់ទៅតាមប្រទេសផ្សេងផ្សេងអ្នកដែលខំរៀបចំ compose ហើយនឹងរៀបជារូបមន្តអីអីហ្នឹងគេអត់សុខចិត្តហើយអ្នកនឹងអត់សុខចិត្តហ្នឹងគេមកជួបអាត្មាថាធ្វើម៉េចដូចគុណហេតុអីក៏គេមិនបើកចិត្តទលីហេតុអីក៏កំណាញ់អីអញ្ចឹងអាត្មាថាក្នុងពុទ្ធសាសនាមែនទែនទៅបានគេយកទ្រឹស្ដីពុទ្ធសាសនាហើយធ្វើជាធម្មទានជួយដល់សត្វលោកគឺជារឿងល្អបីបំផុតហើយវាអត់មានអីត្រូវកំណាញ់ទេណាបើអ្នកដែលយល់ពិតប្រាកដណាគិតសប្បាយចិត្តទៅវិញហីជាធម្មទានទៅវិញហីប៉ុន្តែអាត្មាគេថាអ្នកលោកខាងលិចហ្នឹងគេមិនទាន់យល់ច្បាស់អំពីពុទ្ធសាសនាមែនទែនហើយគេគិតបែបជាពុពេញនីលោកខាងលិចអីអញ្ចឹងធម្មតាច្បាប់ឥឡូវគេហៅថា copyright ណាញោមហ្នឹងហើយកម្មសិទ្ធិបញ្ញាហ្នឹងហើយអញ្ចឹងសំបីជាពធរបស់ព្រះអង្គដែលគេខំរៀបចំឲ្យធ្វើទៅអនុវត្តទៅមានប្រសិទ្ធភាពក៏គេមិនចង់នេះតែគេលក់ដែរណាគេធ្វើសភៅលក់គេឲ្យតែយើងយកទៅហ្នឹងហើយយកទៅនិយាយយកទៅអីជាពិសេសសំណេរឬក៏បង្រៀនអីបើអត់ការអនុញ្ញាតពីគេឬក៏ reference អីអីហ្នឹងខុសច្បាប់ហ្នឹងវាអញ្ចឹងណាហ្នឹងហើយហ្នឹងហើយបងនៅថ្មចង់ជាក់ថាសំបីលោកខាងលិចឬក៏អ្នកដែលទៅនឹងសិក្សាពុទ្ធសាសនាក៏គេឲ្យតម្លៃពុទ្ធសាសនាច្រើនរាល់ថ្ងៃនេះហើយបើយើងទៅប្រទេសអាមេរិកប្រទេសអីអីផ្សេងៗហ្នឹងគឺអ្នកដែលបួសក្នុងពុទ្ធសាសនាអីគេបួសមែនទែនពលមែនទែនមិនគឺថាគេលះមែនទែនណាយកគេខំបដិបត្តិឬថាមិនងាកក្រោយណាច្បាស់លាស់សមាធិអីអីហ្នឹងគឺថាយើងបួសមែនទែនចាំមែនទែនមែនទែនវាខ្លះមែនដល់ពេលថាមែនទែនវាថារៀងលេងលេងទេដូចថាដាក់ទៅវាដូចថាមិនងាកក្រោយយើងគ្រាន់តែមើលទៅដូចមិនងាកក្រោយហ្មងលោកនៅតែក្នុងព្រៃអីអីអញ្ចឹងណាព្រោះសមាធិអីរហូតអញ្ចឹងដូចថ្ងៃមុនយើងទៅនេះ
វត្តថៃហ្នឹងតែអ្នកដែលបួសហ្នឹងមិនមែនតែថៃសោះទេចឹងអូសាលីផងពីណាពីណីអីមកផងនៅហ្នឹងចឹងបើយល់គុលម្ដាយទៅធัวហ្នឹងពុទ្ធសាសនាបានច្រើនមែនទេបបចឹងបានថាពធัวរបស់ព្រះសម្មាសម្ពុទ្ធគឺស្ថិតនៅក្នុងជីវិតរបស់យើងគ្រប់គ្នាហើយពាក្យបរមរានខ្មែរយើងមែនទែនទៅក៏លើកទឹកចិត្តឲ្យយើងនឹងកុំឲ្យគិតទៅវិញឆ្ងាយដែរចឹងនិយាយថាមានពាក្យថារោគធัวក្នុងកាយរោគបាយក្នុងឆ្នាំងមិនចឹងណាញោមពាក្យហ្នឹងយើងនិយាយរហូតណាទៅលឿនញោមលោកម្ដាយធัวអីណារោគធัวក្នុងកាយរោគបាយក្នុងឆ្នាំងធัวក៏មិននៅតែវត្តធัวមិននៅជាមួយតែព្រះសង្ឃទេហ្នឹងហើយនៅយើងគ្រប់គ្នាហ្នឹងហើយប៉ុន្តែពេលខ្លះយើងអត់យល់ណាជាពោសកម្មភាពរបស់យើងដែលយើងធ្វើរាល់ថ្ងៃហ្នឹងសកម្មភាពហ្មងយើងធ្វើអីខ្លះសកម្មភាពយើងរាល់ថ្ងៃណាងណាងកំពុងចង់និយាយហ្នឹងណាឲ្យញោមឆ្ងល់យើងមកហ្នឹងហើយពោចាប់យើងពេលខ្លះយើងដូចស្មានដៃខាងដើមអញ្ចឹងយើងពឹងតែលើតែប្រសងយើងពឹងតែទៅវត្តប៉ុន្តែវត្តនឹងប្រសងវាជាជាស្រែបនឬថាជាគ្រូយើងត្រូវតែមកក្បែរអញ្ចឹងហើយបើទៅវត្តដើម្បីបានចេះដឹងអីអញ្ចឹងណាព្រោះដើម្បីបានយល់ហើយមកបដិបត្តិក្នុងជីវិតរបស់យើងរាល់ថ្ងៃហ្នឹងហើយដល់ពេលយើងបានចេះដឹងទៅកាន់តែឃើញអំពីតម្លៃនៃប្រសងគុណតម្លៃប្រសងដូចញោមច្រាស់ខ្លាមួយប្រសងអីពោលមិញហ្នឹងដោយសារអីដោយសារបានប្រសងដូចថាធ្វើមានសទ្ធាជ្រះថ្លាអញ្ចឹងទៅក៏នឹកគុណដូចគ្រូសានិជាញោមថាមិញអញ្ចឹងចង់មន់មកម្ដងហើយចង់មកម្ដងទៀតដើម្បីមកដើដេអីអញ្ចឹងតែចៃដន្យអីច្រឡំពីច្រឡំមិនចៃដន្យអីគាត់ជឿលេចាលេចាលោកមិនចាតលោកលេចាលោកលៀមពីលោកចាលេចាលោកមែនតាបាទបាទឃើញអីញ៉ាំណាបាទយ៉ាងណាដើម្បីទទួលទានពធឲ្យឆ្អែតអូយើងសិក្សាបាទបាទបើយើងអត់សិក្សាមកយល់ពីអត្តន័យគាត់ឡើងបាច់ឲ្យឆ្អែតទេញោមបាច់ឲ្យឆ្អែតទេបើឆ្អែតលេងចង់ហើយណាញោមអញ្ចឹងបានហ្នឹងហើយហ្នឹងហើយអញ្ចឹងបាច់ឲ្យចង់ឲ្យឆ្អែតទេចង់ចង់រហូតដល់ចង់ទទួលទានបបបត្រូវត្រូវត្រូវហ្នឹងអញ្ចឹងអាស្រ័យការស្ដាប់ច្រើនដូចញាតិញោមធ្លាប់ស្ដាប់ធัวអញ្ចឹងទៅពេញចិត្តធัวភាពចេះសប្បុរសហ្នឹងគឺអត់ចេះឆ្អែតនឹងការស្ដាប់ទេស្ដាប់ហើយចង់ស្ដាប់ទៀតអញ្ចឹងដូចពុទ្ធបរិស័ទយើងនៅវត្តធម្មសាមគ្គីនេះស្ដាប់ធัวរហូតញោមចាស់ខ្លាល្អហើយបានបងគ្រូលោកដឹកនាំបានទៅជាទំលាប់អញ្ចឹងណាពេលព្រឹកឡើងញោមធ្វើចង្ហាន់គេលោកហើយលោកចាន់ហើយលោកសម្ដែងធัวជូនញោមអញ្ចឹងទៅហើយដូចពិធីអីអញ្ចឹងទៅបានសន្តានាបានអីហ្នឹងវាជាចំណៃនៃបញ្ញារបស់យើងណាព្រោះហើយបានជាគំនិតបានជាអវាទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺមកបដិបត្តិដើម្បីឲ្យជីវិតរបស់យើងហ្នឹងបានសុខនឹងហើយទៅញោមលើកឡើងមិញមែនទែនទៅជីវិតរបស់យើងបើយើងមានបញ្ញាគឺរស់នៅបានសុខហ่ะញោមសុខមិនមែនចង់និយាយថាទាល់តែយើងជួបរឿងសុខបានសុខទេ
មែនថាទាល់តែយើងជួបរឿងដែលគេធ្វើទៅវាត្រូវអធិស្ឋៃឬថាទាល់តែរឿងហ្នឹងវាធ្វើឲ្យសុបាយចិត្តវាបានសុខទេព្រោះក្នុងជីវិតរបស់យើងជាតថភាពពិតប្រាកដមែនទែនរឿងពិតមែនទែនគឺវាមិនមែនជួបតែរឿងសក់រហូតឯណាមិនចឹងណាញោមមិនមែនជួបតែរឿងដែលគេធ្វើឲ្យយើងសុបាយចិត្តរហូតណាពេលខ្លះទៅក៏គេសើទៅពេលខ្លះក៏គេណាគេនិន្ទាទៅហ្នឹងហើយពេលខ្លះគេណាគេនិន្ទាអញ្ចឹងណាជាមួយយើងអញ្ចឹងតែយើងគិតថាយើងអត់ខុសអីសោះហើយដល់ពេលនិន្ទាមកយើងចិត្តយើងហ្នឹងខឹងហើយយើងចង់ឈ្នះថាយើងមិនតបគេអានោះមកពីយើងអត់ទាន់យល់ដូចឈប់អាឈប់អាគេនិយាយមិនអំពីរឿងថាអេមួនចិត្តត្រូវឲ្យចិត្តមានមួយណាយើងអត់តបទេអត់តបជាមួយបាទអរពេលបញ្ចេញទៅអត់តបទេប៉ុន្តែក្នុងចិត្តយើងណាវាអត់រលុបអើចាំតែដូចជាចិត្តចាំងរហូតទៅបើគាត់ចាំចិត្តចាំងរហូតអប់រំមិនទាន់ដល់កម្រិតវានៅមិនទាន់ទៅថាធន់ណាធន់ទៅប៉ុន្តែដូចអូសាសនាធម៌ទេសនាដូចសាសនាអញ្ចឹងខ្ញុំថាសាសនាធម៌ទេសនាតិចក៏ទីក្បាលក្រុមតាពីដាក់ខ្ញុំក៏ស្ងៀមដែរអានោះខ្ញុំកណាចាំរហូតខ្ញុំចេះគិតអញ្ចឹងចាំរហូតអាហ្នឹងហើយដែលយើងរស់នឹងការពិតណាញោមជីវិតយើងរស់នឹងការពិតនឹងឯងក៏រឿងខ្លះយើងគិតថាធ្វើអញ្ចឹងបានវាត្រូវប៉ុន្តែអ្នកតីគាត់ថាមិនត្រូវទេអញ្ចឹងបើយើងមើលទៅក្នុងបរិយាកាសហ្នឹងវាថាវាសមល្មមហើយក៏ទទួលទៅព្រមទៅសុខចិត្តទៅដល់ញោមអញ្ចឹងបានថាពាក្យគេថាសុខចិត្តយើងស្ដាប់មួយម៉ាត់ទៅសុខចិត្តសុខចិត្តក៏ប៉ុន្តែខ្ញុំចាំរហូតអាហ្នឹងចាំអាហ្នឹងអាហ្នឹងមិនសុខទេហ្នឹងអាគ្រូអាអាខាណែអាយ៉ាយ៉ាសុខសុខលើយើងណែបើយើងមិនស្គាល់វាមិនស្គាល់ទីទេពិបាកយល់ហើយបើសិនជាសក់បានយើងអត់ស្គាល់ជាមួយនឹងរឿងណាក៏ចាំកុំចង់ចាំរឿងដើមសៅម៉ងចិត្តតែធ្វើអីចិត្តចង់ចាំមិនចិត្តចង់ចាំវាត្រូវហើយណាបើពោះពាក្យថានៅក្នុងកាយវាមានបើយើងនិយាយពាក្យកាយវាមានកាយជារូបហើយនិងចិត្តរបស់យើងហ្នឹងហើយហើយដូចកណាជាណាកណាខ្ញុំពោះស្មោតចុះពីលើសាលាមកចុះមកដល់ហើយស្មោតមិនឲ្យខ្លួនស្មោតទេអានឹងចាំរហូតទៀតអាកុំចាំតែយើងអញ្ចឹងបានថាអត់សុខចិត្តទេនឹងអត់សុខចិត្តទេហ្នឹងហើយហ្នឹងឥឡូវបន្តទៀតណាខ្ញុំបន្តទៀតអីទៅ like ក៏អស់ហើយហ្នឹងឲ្យគណាចង់ស្គួនចេះនៅស្រុកនេះមានអ្នកគេរវល់ដូចថាទៅធ្វើការធ្វើងារច្រើនអញ្ចឹងណាហើយគេចង់យកចង្ហាន់យកមកគេលោកឲ្យលោកអត់មានគង់នៅហ្នឹងនេះយកមកដាក់តុកអញ្ចឹងទៅវាណា
ុកទៅគេលោកផងយ៉ាងអញ្ចឹងទៅគេទៅបាត់អញ្ចឹងទៅតើអឺកសោផលបុណ្យហ្នឹងតើបានគ្រប់គ្រាន់អត់គុណគ្រប់គ្រាន់ឥឡូវចង់និយាយសួរថាគ្រប់នេះតតតែយ៉ាងម៉េចលោកអើបើថាលោកអាហ្នឹងអត់ទាន់គ្រប់ទេយ៉ាអត់តលជប់លោកបើលោកអត់អត់បានកងនៅហ្នឹងគឺអត់គ្រប់ទេអាហ្នឹងខ្លួនឯងអញ្ចឹងណាអញ្ចឹងយើងសួរតែចង់គ្រប់យ៉ាងម៉េចបានកសល់បានកសល់ហ្នឹងដល់ជីដូនជីតាយើងអីអញ្ចឹងអត់ពេញអត់តែកដាតែបានគេដល់ដៃគុណចាស់ណាក៏ជួយនៅស្រុកនេះអ្នកខ្លះគេរវល់មែនយកមកជឿរឿងប៉ុនចាយើងត្រូវយល់មួយទៀតថារឿងប៉ុនរឿងប៉ុនវាកើតក្នុងសដានចិត្តរបស់អ្នកធ្វើនឹងរឿងមួយហើយនឹងរឿងឧទ្ទិសនឹងរឿងមួយទៀតឧទ្ទិសដល់ពុកម្ដាយរបស់យើងជីដូនជីតារឿងមួយទៀតណាហ្នឹងហើយបើរឿងប៉ុនអាស្រ័យនឹងចេតនារបស់យើងបើចេតនាដើម្បីធ្វើប៉ុនធ្វើទៀននោះជាប៉ុនហើយបើដែលល្អបើយើងក្នុងសដានចិត្តណាតាំងចិត្តដើម្បីបូជាព្រះគុណព្រះសម្មាសម្ពុទ្ធបាយទានព្រះប្រសងទៅជាបុណ្យកុសលហើយបើចេតនាល្អតែមិនចឹងណាញោមហើយចេតនាល្អបើយើងទៅនេះឥឡូវដូននៃព្រះគុណយើងតែតិចចឹងអត់ទៅតែតិចបើយើងទៅចេះពេលទៅល្អចឹងបើចាំបានយកទៅដល់ពេលដែលមានអីនឹងកងទៅគឺលើចេតនាមិនដែលថាយើងកងចិត្តប្រគល់ប្រកេនទៅសងឲ្យទូបីដល់ដល់ទេគឺយើងបានអានិសង្ឃព្រោះយើងពេញតែបើតែគេបញ្ញាដាក់ព្រះគុណរបស់ក៏យើងពេញតែគាត់ដែរសំខាន់ពេញតែយើងធ្វើស្អីមកបានលះបង់ដល់បាទរឿងឧទ្ទិសផ្សេងមួយទៀតខ្ញុំរឿងឧទ្ទិសដល់បពការីជននោះមានអង្គផ្សេងទៀតណាទី1ធ្វើទានជាមួយបុគ្គលមានសិលហើយទី2ហ្នឹងញោមអ្នកធ្វើទាននោះទើសទៅឲ្យហើយទី3ហ្នឹងគឺអ្នកដែលបានចែកឋានហ្នឹងគឺជាថ្លាអនុមោទនាអាហ្នឹងបានសម្រាប់ដល់អ្នកដែលចែកឋានទៅណាមេដាបិតារបស់យើងអីហ្នឹងអញ្ចឹងបើខ្វះទាំង3ហ្នឹងបុណ្យកុសលរបស់យើងសម្រាប់ក្នុងសដានចិត្តហើយទោះជាមិនបានប្រគេនផ្ទាល់អីយ៉ាងណាក៏ដោយតាំងចិត្តដើម្បីថាជាសង្ឃទានក៏បានប៉ុនឬថាគ្រប់មិនគ្រប់ពិបាកនិយាយឬតិចឬច្រើនអាត្មាក៏មិនដឹងដែររឿងប៉ុនតិចច្រើនព្រោះអាស្រ័យលើចេតនារបស់ញោមតើព្រោះរឿងគាត់ដឹងកំណត់ក្នុងចិត្តថាបើចេតនាយើងជាប៉ុនហើយគឺប៉ុនហើយចេតនាហាងភិក្ខវេបញ្ញាវតិមីនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គតើអញ្ចឹងប៉ុនគឺស្រ័យនឹងចេតនារបស់យើងអញ្ចឹងណាញោមព្រោះអង្គគ្រូចឹងគឺថែមនេះមុនកណាប៉ណ្ណឹងបាទអេប៉ណ្ណឹងចង់បញ្ជាក់ពីរឿងសុកចិត្តមិញមុនច្រឡំដែរបាទច្រឡំដល់ភូអរេ sorry គឺបានគេអង្គគេ slow ដែរអាសុកមកណាសុកចិត្តអត់សុកចិត្តត្រូវម្ដាយសុកចិត្តពាក្យសុកចិត្តនេះយើងស្ដាប់ទៅប្រហែលជាដូចតែអាត្មាទាំងញោមស្ដាប់ទៅដូចនៃ2នឹងស្ដាប់ញោមត្រាប់ទៅនៃ2ខ្ញុំធ្លាប់ស្ដាប់ដែរខ្ញុំបានប្រាប់ស្ដាប់សុកចិត្តនឹងជាយូរឆ្នាំហើយតាមរយៈនៃសួនសង្គមបាទនិយាយពីសុកចិត្តនឹងយើងទៅអនុវត្តទៅលើកម្មវិធីខ្លះយ៉ាងហ្នឹងបាទហើយយល់នៃសុកចិត្តនឹងមួយចិត្តសុកបាទសុកចិត្តចិត្តសុខមានអីទេអញ្ច
ចឹងហ្នឹងហើយនៅកំពុងចង់និយាយណាពេលខ្លះយើងសោកចិត្តយើងគិតថាយើងព្រមសោកចិត្តណាពាក្យដែលយើងនិយាយថាសោកចិត្តគឺយើងព្រមទទួលប៉ុន្តែជាលទ្ធផលអាសោកចិត្តហ្នឹងគឺចិត្តសោកហ្នឹងហើយចិត្តវាមានសេចក្តីសោកហ្នឹងណាបើយើងមិនព្រមយើងមិនសោកចិត្តទេគឺវាអត់បានសោកផ្លូវចិត្តទេយើងថ្នាំងថ្នាក់យើងហ្នឹងហើយយើងចិត្តហ្នឹងវាមិនសោកទេវាមនុស្សស្ងៀមទេនឹងដោយគាត់ទួមិញមកពីមិនព្រមនោះមិនចិត្តនឹងវាមិនសក់មិនយ៉ាងណាគាត់យល់ច្បាស់គាត់ទៅតែចង់ឈ្នះអញ្ចឹងបើមិនភ័ក្រខ្ញុំទៅខាងគុនចាស់ទេតរៀនថ្ងៃដែលបានយល់ទៅក៏សុខចិត្តឯងទៅវាបានដាក់យល់វាចិត្តហ្នឹងហើយតែប៉ុន្តែបើដឹងអញ្ចឹងល្អតើខ្ញុំសំខាន់តែមានស្មារតីភ្ញាក់រលឹកអញ្ចឹងថាអូអាចំណុចហ្នឹងយើងត្រូវរៀនព្រមណាត្រូវរៀនព្រមណារៀនព្រមទទួលហ្នឹងហើយសុខចិត្តទទួលរឿងហ្នឹងហើយទៅវាស្ងប់ទៅវិញណាបើមិនសុខចិត្តទទួលរឿងហ្នឹងទេវាចេះតែនៅហ្នឹងហើយកប់ទុកក្នុងចិត្តចិត្តមិនអស់មិនហើយហ្នឹងហើយសុំគ្រូមន់ឲ្យបានក្បោះក្បាយថែមទៀតហើយតែ10ម៉ោងដែរសុំទោសម្ដាយមិនអីអត់អីទេសុំអនុមោទនាមានអនុមោទនាបានប្រាក់ចៃគ្នាពីហេតុហើយសូមឱកាសពីមហាធេរៈជាថ្មីម្ដងទៀតសម្រាប់ពលញាតិញោមម្ដងទៀតហើយព្រះអង្គគ្រូហៈសិង្ហៃលោកបានរៀបរាប់យ៉ាងពិរោះតែតទៅទៅនឹងបកិនកៈធរហ្នឹងហើយច្រើនមុខហ្នឹងមិញណាឥឡូវថ្មសូមចូលរួមខ្លីទេដោយសារពេលវេលាយើងក៏ចិត្តដល់ឆានហើយហើយញោមថ្មឃើញឯកសារមួយស្ដីអំពីប្រវត្តិសម្ដេចឃោសនន់ញោមស្គាល់លោកណាដែលសម្ដេចឃោសនន់ជាអ្នកជាប្រសង់មួយអង្គដែលគេចាត់ទុកថាជាព្រះរស់នៅតំបន់អាស៊ីរបស់យើងក្នុងចំណោមព្រះរស់ទាំង5ហ្នឹងគឺមានសម្ដេចខូសណនមួយដែរខ្មែរចង់រំលេចព្រឹត្តិការណ៍មួយឆ្នាំ1994ជាការដឹកនាំធម្មយាត្រាដំបូងលើកទី1នៅជាថ្នាក់ជាតិដែលឈ្មោះទៅកាន់ទិសពាយ័ព្ទនៃព្រះរាជាណាចក្រកម្ពុជានៅតំបន់ប៉ៃលិនហើយចេញមកពីសំឡូតហើយឆ្លងកាត់តាមបវលធ្លីមកកំពីងពួយក្នុងសមរភូមិរវាងកម្លាំងរាជរដ្ឋាភិបាលជាមួយខ្មែរក្រហមដែលយើងហៅថាសង្គ្រាមស៊ីវិលកំពុងច្បាំងគ្នាខ្លាំងហើយប្រសង់យេតាកំពុងធ្វើធម្មយាត្រាទៅកាន់តំបន់ខ្មែរក្រហមហើយពេលនោះមានត្រូវក្របផ្លោងខ្លះធ្វើឲ្យប្រសង់ខ្លះក៏សុគតយាយតាខ្លះក៏ស្លាប់តែដំណើរនៃធម្មយាត្រាមិនបានបញ្ឈប់ទេនៅតែបន្ត ហើយពេលនោះមានគេសួរលោកញាតិញោមមានគេសួរលោកសម្ដេចឃោសនន្ទណាព្រោះថាសម្ដេចបើគេកំពុងតែបាញ់គ្នាអញ្ចឹងស
ម្ដេចមិនខ្លាចទេអីហើយដំណើរហ្នឹងវាឆ្លងកាត់ព្រៃផងអីផងមានជន់មីនជន់អីហ្នឹងលោកថាមីនខាងក្រៅមិនគួរឲ្យខ្លាចទេតែគួរឲ្យខ្លាចបំផុតគឺមីនក្នុងចិត្តក្របមីនក្នុងចិត្តក្របកំភ្លើងក្នុងចិត្តគឺគួរឲ្យខ្លាចក្រៃលែងជាងមីននៅខាងក្រៅទៅទៀតហើយបានសួរទៀតថាចុះមីនក្នុងចិត្តនឹងស្អីគេលោកថាមីននៅក្នុងចិត្តមានលោភៈទោសៈមោហៈហ្នឹងហើយគឺវាផ្ទុះរាល់ថ្ងៃទោះណាទោះរាល់ថ្ងៃអញ្ចឹងលោកចង់ឲ្យខ្មែរក្រហមហើយនឹងកម្លាំងរាជរដ្ឋាភិបាលហ្នឹងគឺត្រូវកំចាត់មីនក្នុងចិត្តមុននឹងកំចាត់មីនខាងក្រៅត្រូវកំចាត់មីនក្នុងចិត្តសិនពីព្រោះមីនខាងក្រៅចេញពីមីនក្នុងចិត្តទេយល់ទេខ្ញុំយល់អញ្ចឹងគ្រប់យ៉ាងវាចេញពីចិត្តបើចិត្តព្រមវាព្រមហើយបើចិត្តមិនព្រមនេះឆ្លោះគ្នាក្តឹងឡើងនៅភ្លាមួយភ្លែតហ្នឹងហើយអញ្ចឹងព្រះធម៌របស់ពុទ្ធនេះគឺបើយើងយកមកអាប់ឡាយជាមួយជីវិតវាធ្វើឲ្យយើងទទួលបាននូវលទ្ធផលល្អមិនប្រកែកទាំងចាំច្រើនចាស់ច្រើនទេចាស់តិចយើងប្រតិបត្តិតាមតិចដូចអ្នកដែលផ្សាយមេត្តាចិត្តពេលខ្លះយើងសូត្រឡើងប្រាវនៅក្នុងសាលាឆាន់នៅក្នុងព្រះវិហារនៅតាមរោងបន់ទុក្ខបត្តាចនិតុក្ខាបយៈបត្តាចនិភយៈសោកបត្តាចនិសោកាហោនតុសាពេបបានណៅសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅទុក្ខសូមឲ្យបាត់បងនៅសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីចោលទៅដល់មកដល់ផ្ទះឆ្មាស៊ីត្រីអាំងវៃគ្នាយ៉ាងងប់ហ្នឹងហើយហើយយើងគិតមើលហ្នឹងហើយវៃឆ្មាឡើងចង់ងប់ដោយសារឆ្មាស៊ីត្រីអាំងយើងមើលតើមេត្តាពិតប្រាកដនៅកន្លែងណានៅត្រង់សោតមែនទេអញ្ចឹងសំខាន់វាលើសពីសោតគឺត្រូវតែអនុវត្តឃើញទេអនុវត្តបញ្ជ្រាបឲ្យបានជ្រាបសម្ដេចឃោសនន្ទលោកមានថេរនិកាជាមេរៀនច្រើនលោកថាសន្តិភាពកើតចេញពីមនុស្សម្នាក់ម្នាក់បើយើងម្នាក់មានចិត្តសន្តិភាពធ្វើឲ្យគ្រួសារយើងមួយគ្រួសារនេះមានសន្តិភាពហើយបើគ្រួសារមានសន្តិភាពធ្វើឲ្យក្នុងសង្គមភូមិហ្នឹងផ្សាយតគ្នាទៅមានសន្តិភាពក្នុងភូមិបើក្នុងស្រុកនឹងមានសន្តិភាពគ្រប់គ្នាស្រុកនឹងមានសន្តិភាពរហូតដល់ផ្សាយពេញប្រទេសស្រុកយើងមានសន្តិភាពអញ្ចឹងសន្តិភាពមិនមែនទៅលើតែរឿងសង្គ្រាមខាងក្រៅទេសំខាន់គឺផ្លូវចិត្តនៅក្នុងចិត្តអញ្ចឹងដែលយើងអរគុណសន្តិភាពគឺយើងត្រូវតែមើលចិត្តយើងតើវាមានសន្តិភាពអីនៅហ្នឹងហើយហើយបើយើងនៅតែទុះក្របរាល់ថ្ងៃក្នុងចិត្តយើងអានឹងមានន័យថាចិត្តយើងមិនតាន់មានសន្តិភាពទេអញ្ចឹងក្នុងពុទ្ធសាសនានេះព្រះអង្គផ្ដល់ជាមេរៀនច្រើនប៉ុន្តែក្នុងចំណោមនៃមេរៀននោះអាត្មាចង់រំលឹក
ក្នុងត្រៃកោតធរត្រៃនឹងមានន័យថាម៉េចក្នុងត្រៃត្រៃ3ដូចព្រះត្រៃបីដកអញ្ចឹងបីដក3ឬក៏ត្រៃជ័យវរជ័យវរ3ត្រៃសរណគមសរណគមមានពុទ្ធពធព្រះសង្ឃនឹង3ដែរហើយអីទៀតត្រៃត្រៃខ្ញុំត្រៃលោកលោកទាំង3ត្រៃលក្ខអនិច្ចំទុក្ខំអនត្តាដល់អញ្ចឹងត្រៃកោតកោតដាក់នឹងប្រែថាកំពូលបោកគ្នាទៅត្រៃកោតធោមានន័យថាម៉េចធោដល់កំពូល3យ៉ាងហ្នឹងហើយធោនេះសំខាន់បើមនុស្សគ្រប់គ្នាយកធោនេះមកអាប់ឡាយក្នុងជីវិតមកបញ្ចូលឲ្យមានរាល់ពេលរាល់ថ្ងៃគឺទទួលបាននៅផលជាសុខទី1អីគេទី1សច្ចៈសច្ចៈសច្ចៈនោះមិនមែនប្រែទៅចាក់សាច់ទេប្រែថាម៉េចខ្ញុំសច្ចៈទៀងត្រង់ស្មោះត្រង់ពិតប្រាកដច្បាស់លាស់1 1 2 2 2 + 2 2មិនចាញ់5ណាណាណែ2 + 2 4អញ្ចឹងសច្ចៈនេះគឺជារឿងមួយសំខាន់សម្រាប់រស់នៅពុទ្ធព្រះអង្គឲ្យតម្លៃហើយព្រះអង្គសរសើរដល់ទឹកចិត្តអ្នកដែលមានសច្ចៈសច្ចំហវេសាធុតរង្គរក្សាណាសច្ចៈនឹងមានរសឆ្ងាញ់អស់រសទាំងពួងឆ្ងាញ់ជាងរសជាតិស្រាផែនដីនៅស្រុកខ្មែរណាគេថាអញ្ចឹងសច្ចៈនេះសំខាន់ណាក្នុងជីវិតទាំងបព្វជិតទាំងកុហកអ្នកបួសអ្នកមិនបួសដែលមានពាក្យថាពាក្យសត្វពាក្យសង្ឃពាក្យសត្វពាក្យសង្ឃណាសច្ចៈបើគឺពាក្យពិតទៀងត្រង់ហ្នឹងហើយហើយរហូតដល់លោកគ្រូគាត់លើកឡើងគ្រូកែបណ្ឌិតហ្នឹងគាត់ថាស្អីពាក្យដែលមិនពិតពាក្យប្រឌិតពាក្យមូសាពាក្យនោះឥតបានការចាញ់បាក់សាបាក់សិយមឃើញទេហ្នឹងហើយហ្នឹងពាក្យមិនពិតណាគឺចាញ់ទាំងបាក់សាបាក់សិយមទៀតណាពាក្យណាមិនពិតពាក្យប្រឌិតពាក្យមូសាពាក្យនោះឥតបានការចាញ់បាក់សាបាក់សិយមហ្នឹងហើយវាអត់ប្រយោជន៍ហើយស្ដាប់បាក់សាបាក់សិយមវាល្អជាងហើយមិនត្រឹមតែអត់ប្រយោជន៍ពាក្យមិនពិតខ្លះធ្វើឲ្យយើងហិនហោចអន្តរាយវិនាសទៅទៀតអញ្ចឹងដើម្បីឲ្យអ្នកដតីមានពាក្យសច្ចៈមានពាក្យពិតប្រកបជាមួយយើងយើងចាប់ផ្ដើមពីខ្លួនយើងទៅវិញយើងឲ្យអីទៅគេយើងនឹងបានអីនោះមកវិញអញ្ចឹងពេលខ្លះយើងចេះតែឆ្ងល់ថាម៉េចគេកុហកយើងម៉េចគេមិនស្មោះនឹងយើងម៉េចគេមិនសច្ចៈមួយយើងអាចមានរឿងពីរយើងអាចទទួលពេលនោះយើងអាចជាការទទួលផលពីអតីតកម្មដឹងយើងធ្លាប់កុហកគេពីប្រមាណជាតិមកហើយហើយទីពីរអាចបច្ចុប្បន្នកម្មដែលយើងកុហកគេដែរអញ្ចឹងវាអាចជាផលអញ្ចឹងអ្វីដែលយើងទទួលបាននៅការកុហកពីអ្នកដទៃគឺយើងប្រូមួយហើយបន្ថែមលើសនឹងទៀតគឺយើងមិនកុហកគេមិនដឹងយើងត្រូវមានសច្ចៈទី1ទី2
កំពូលធោះដែរខន្តីខន្តីខន្តីប្រែថាម៉េចយងអត់ធ្មត់ហ្នឹងហើយខន្តីនេះក្នុងបារមីទាំង10មានខន្តីបារមីដែររឿងខ្លះយើងចេះតែគិតថាមិនគួរគេមកធ្វើឲ្យយើងខឹងយើងត្រូវសោះគេមូលកាច់យើងគេបំផ្លើសបំភ្លៃការពិតធ្វើយើងកាត់ទុកដៅក៏ហើយអាហ្នឹងជួងកាយយើងថាមកពីអ្នកនេះអ្នកនោះប៉ុន្តែនិយាយតាមធម៌វាជាអកុសលវិបាកជាផលដែលឆ្អិននៃអកុសលកម្មដែលយើងបានធ្វើហើយអ្វីដែលជាថ្មីគឺយើងសាងបារមីបើគុំតែមានរឿងអញ្ចឹងយើងអត់មានបារមីទេយើងអត់បានសាងគុណធម៌ទេហើយបើខ្វះខន្តីបារមីនឹងមួយអត់បានត្រាស់ដឹងទេសម្បីពពុតក៏អត់មានក្នុងលោកដែរនឹងប្រើបានតាញោមមកពីយើងប្រឹងអត់ធ្មត់ប្រឹងទទួលស្គាល់ការពិតអត់ទេអត់ស្គាល់ខន្តីខន្តីមានថ្នាក់ញាតិញោមខន្តីមានថ្នាក់បើយើងយល់ខន្តីមានថ្នាក់ថ្នាក់ទី1ទី2ទី3អត់ធ្មត់ហ្នឹងបើយើងយល់ពីផលនៃការអត់ធ្មត់គឺយើងអត់ខ្លាចអត់ធ្មត់ទេពីព្រោះអីពីព្រោះអំណត់គឺសេចក្តីអត់ធន់នេះធ្វើឲ្យយើងមានសេចក្តីសុខនៅពេលដែលយើងធ្វើបានណាហ្នឹងហើយឧទាហរណ៍ថាពេលខ្លះយើងខឹងខ្លាំងយើងតបអត់ធន់យើងធ្វើឃាតកម្មឧទាហរណ៍ណាហ្នឹងហើយមួយផ្លេតហ្នឹងយើងអត់ធ្មត់មិនបានដល់លទ្ធផលរបស់វាយ៉ាងម៉េចទោសបច្ចុប្បន្នជាប់គុកក្នុងពន្ធនាគារហើយទោសទៅបាក់រឡោកនឹងអាចធ្លាក់នរកកាត់ប្រែកាត់អីតែបើយើងអត់ធ្មត់បានណាអត់មានអីកាត់ឡើងយើងនឹងគិតយើងសោកហើយយើងគិតទៅត្រឡប់ក្រោយវិញយើងថាអញបើសិនជាជ្រុលជាប់គុកបាត់ហ្នឹងណាប៉ុន្តែខន្តីវាមានថ្នាក់ទី1ខន្តីបារមីអត់ធ្មត់ធម្មតាគេជេរគេបិចោញញឹមបើញឹមបានទៅពីរឿងខ្លះរហូតដល់អស់ដៃអស់ជើងក៏ព្រមដែរហ្នឹងហើយគេហៅថាខន្តីឧបបារមីដល់ថ្នាក់លះបងប្រពន្ធកូនប្តីអីហ្នឹងក៏អាចធ្វើទៅបានហ្នឹងកម្រិតថ្នាក់កដាលតម្រិតខ្ពស់មែនទែនរហូតដល់ខន្តីបរមត្ថបារមីសម្បីតែជីវិតក៏ហ៊ានលះបងដើម្បីអំណត់ពលគឺសេចក្តីអត់ធន់នេះមានកម្រិតអញ្ចឹងហើយបើខ្វះខន្តីបារមីហ្នឹងគឺមិនអាចត្រាស់ដឹងបានទេបើអញ្ចឹងគឺតាមពិតខន្តីវាមានរឿងទី1ដែលយើងតែងគិតណារឿងដែលគួរខន្តីបានយើងខន្តីមិនអញ្ចឹងអាហ្នឹងរឿងមួយមួយទៀតគឺចាំបាច់បំផុតរឿងដែលមិនគួរខន្តីហើយយើងខន្តីបាននេះនេះអស់ចាហ្មងកំរមានអ្នកណាធ្វើបានណាតែបើធ្វើបានគឺកំពូលមនុស្សហ្មងហ្នឹងរឿងដែលយើងអត់ខុសសោះ
ហើយគេចោតប្រកាន់គេបំផ្លើសបំភ្លៃមូលបង្កាច់ប៉ុន្តែបែរជាយើងធ្វើបានយើងអត់ធ្មត់បានយើងសម្របខ្លួនបានរហូតដល់ដោះស្រាយនៅបញ្ហានឹងបាននឹងគេហៅកំពូលមនុស្សហើយព្រះឲ្យតម្លៃសរសើរទៀតអញ្ចឹងខន្តីនេះសំខាន់ក្រៃលែងណាស់ក្នុងដំណើរជីវិតរបស់យើងដែលយើងចាំបាច់ត្រូវមាននៅក្នុងការរស់នៅបើមិនអញ្ចឹងទេគឺមានបញ្ហារហូតបងដូចជាណែញោមចាំបាច់ទៅរៀនស្ដាប់ហើយសិក្សាបុគ្គលជាគំរូមានតួអង្គព្រះសម្មាសម្ពុទ្ធជាដើមក្នុងវិជ្ជាដកច្រើនណាស់ដែលតេតងទៅនឹងអំណត់ខន្តីហើយដល់ពេលយើងស្ដាប់វិជ្ជាដកយើងរៀនយើងមើលតួអង្គព្រះសម្មាសម្ពុទ្ធជាបុគ្គលគំរូអញ្ចឹងទៅធ្វើឲ្យយើងធ្វើតាមហើយមានកិច្ចការដែលយើងចាំបាច់ត្រូវធ្វើច្រើនបើសិនជាយើងចាប់ផ្ដើមដើម្បីឲ្យយើងបានជាធัวសម្រាប់អប់រំជាប្រចាំគឺយើងត្រូវរៀនឲ្យបានច្រើនជាពិសេសស្ដាប់ធัวហ្នឹងហើយហើយវិធីដែលជាប្រក្តីប្រចាំថ្ងៃនេះគឺយើងចាប់ផ្ដើមពីបន្តិចម្ដងពេលខ្លះលំបាកត្រមរឿងអំណត់ខន្តីនេះគឺដូចថ្នាំប៉ារ៉ាសេតាមុលអញ្ចឹងដូចថ្នាំផាណាម៉ាក់គឺលំបាកត្រមណាស់ពិបាកលេបព្រោះវាមានជាតិល្វីងតែលទ្ធផលរបស់វានៅពេលដែលយើងលេបចូលទៅក្នុងខ្លួនគឺតិចខ្លួនបាត់ក្រុនអញ្ចឹងគឺលំបាកណាស់អំណត់ធរគឺនៅពេលដែលអនុវត្តគឺលំបាកប៉ិនបើធំចេះធំថាធំពលມັນពិបាកទេអាត្មាឧទាហរណ៍មួយដូចពេលដែលក្នុងគ្រួសារយើងមានអ្នកស្លាប់ពេលខ្លះយើងដូចមានលោកមួយអង្គលោកឪលោកស្លាប់ហើយមួយអង្គទៀតឪលោកស្លាប់លោកយំឡើងផ្អើលភូមិខ្ញុំស្រែសំណោះអឡោះឡៃនឹកសពគ្រប់កន្ទក់កន្ទែងពលរៀបរាប់អញ្ចឹងមួយអង្គទៀតឃើញលោកយំទៅដាស់តឿនអូលោកចៅយំទៅអីអនិច្ចំទុក្ខំអនត្តាសង្ខារធัวកើតមកវិតៃកើតហើយស្លាប់អញ្ចឹងឯងដូចទៅលោកអ្នកយំហ្នឹងលោកឆ្លើយមកវិញថាអាហ្នឹងញោមលោកឯងតឹងងប់អញ្ចឹងហើយចាំមើលតើញោមលោកឯងងប់យំដូចគ្នាចឹងមានន័យថាម៉េចញោមយល់ទេយល់ស្មានទេហ្នឹងហើយរឿងខ្លះវាអត់តន់ប៉ះខ្លួនឯង
ចឹងបានធေါ်វាកាត់ពេលនឹងឯងថាយើងត្រំបានអត់យើងពិចារណាធေါ်កាត់ឡើងអត់អាការដែលនិយាយថាសង្ខារធေါ်វាអញ្ចឹងឯងកាត់មកតែងស្លាប់ទៅវិញជាធម្មតាប៉ុន្តែដល់ពេលរឿងនោះវាកាត់ចំពោះយើងតែយើងកំណត់ដឹងយើងពិចារណាឃើញធေါ်នឹងអត់ចឹងដូចគ្នាមិនមែនតែរឿងនឹងមួយទេរឿងខន្តីក៏អញ្ចឹងរឿងចំណែនគេក៏អញ្ចឹងរឿងកំណាញ់ក៏អញ្ចឹងដែរបើយើងបានយកមកជាបទសិក្សាគឺវាមានទៅមានមកអញ្ចឹងយើងត្រូវតែឲ្យមានកតញ្ញូការដឹងគុណនេះក្នុងធម៌និទានរឿងខ្លីខ្លីទេដល់ពេលដល់វគ្គថ្មាញ់និយាយលោកគូហាក់សង្ហើយដល់មកហើយដល់មកហើយដូចដូចអត់ហ្វៀសោះអត់មានតម្លាភាពទេណែណែងែណែឥឡូវប៉ណ្ណឹងចុះណាប៉ណ្ណឹងចុះដល់3ម៉ោងដល់ហើយសូមសម្រាប់កេនមហាថេរៈធំធំហ្នឹងពេលទេសចប់អើពេលឆាន់រួចចឹងសូមអនុមោទនាចឹងការសន្តានធោសូមបញ្ចប់តាមតែប៉ុណ្ណេះបង